Hello ស្ដីអរគ្នាឥឡូវហ្នឹងយើងមានត្រីខពីកំប៉ុងឥឡូវយើងមកធ្វើម្ហូបញ៉ាំអរគ្នាអូខេ let's go នេះជាបន្លែប្លុកនៅមុខផ្ទះហើយយើងមករកបន្លែប្លុកផ្លែមកនេះជីផ្ទះជីបែបធម្មជាតិគឺតែបន្លែប្លុកអូយ my god ហ្នឹងហើយបងប្អូនអរគ្នាឥឡូវហ្នឹងយើងចាប់ផ្ដើមមកបេះជីនៅក្បែរផ្ទះជាវ៉ាន់បែបធម្មជាតិជាតំណាំដាំខ្លួនឯងរួមមិនកាត់មិនដាក់ចង់លឿនខ្ញុំទៅចិត្តបែបអីធ្វើបែបលឿនហើយយើងបេះចឹងមកនេះidol របស់យើងគាត់បានមកជួយបេះហ្នឹងហើយយើងបេះបោយចឹងមកហើយតោះមកយើងបេះជីកាមមកហើយនេះយើងទៅដើមចាត់ការដាក់ជ្រុញដាក់អីចឹងមកបងប្អូនអើយខ្ញុំនិយាយថាជួយបែបធ្វើលឿនបែបឲ្យបងប្អូនមើលទៅបែបសบายចឹងណាតាមពិតអត់នឹកឃើញថាធ្វើទេតែដល់ពេលនឹកឃើញភ្លាមមកហាន់គឺឆ្មានេះមកចឹងមករួមធ្វើនេះគេហៅញោមតែខហ្នឹងវាដូចពួកថៃចឹងណាយើងញោមយើងអីមកយើងដាក់ម្ទេសដាក់អីទៅមកតែខ្ញុំបានថតពីរបៀបធ្វើអានេះគាត់ថាខ្ញុំថតឲ្យបងប្អូនមើលថាយើងធ្វើមិនអីមិនចឹងបែបងាយធម្មតាចឹងយើងមិនជាចុងភៅអីធ្វើ review ម្ហូបទេតែនេះគាត់ថាយើងចូលចិត្តនឹងធ្វើវាចឹងទៅនឹកឃើញក៏ធ្វើឲ្យបងប្អូនមើលដែរហើយយើងចាប់ផ្ដើមត្រង់អីកោះទៅខនេះខ្ញុំកបត់អីហ្នឹងយើងមកកោះមកទៅខស្រី3នាក់ហ្នឹងចានេះដាក់នេះកោះបងប្អូនខ្ញុំកោះស្រួលទៅខនេះគឺខ្ញុំទៅខស្រីវិញហ្នឹងគឺល្បីហើយឆ្ងាញ់ខ្ញុំកាលមុនខ្ញុំមិនសូវចិត្តញ៉ាំទេតែឥឡូវទៅចិត្តញ៉ាំទៅខស្រីវិញហ្នឹងកាលមុនខ្ញុំតែញ៉ាំទៅខរូបមកុដតែនេះគាត់មកជួយយើងចឹងមកចាំបាច់មកដល់ជានឹងដាក់កូនឆ្មាត្រឹមតែមួយកន្លែងហ្នឹងបានបងប្អូន2កំប៉ុងបើយើងដាក់ច្រើនពេកក៏អត់ឆ្ងាញ់ហើយវាធ្វើឲ្យជូរខ្លាំងហើយយើងធ្វើរសជាតិនេះគឺបែបផ្អែមប្រៃជូរហើយយើងដល់ហ្នឹងទៅដាក់ម្ទេសអីដាក់ខ្ញុំប៉ិតខ្ញុំសូវចិត្តម្ទេសតែហ្នឹងវាតម្រូវឲ្យយើងដាក់បើយើងអត់ដាក់ទេគឺអត់ឆ្ងាញ់ទេបងប្អូនហើយសក់មកនេះដាក់ស្ករដាក់ប៊ីចេងដាក់អីចឹងមកខ្ញុំថាធ្វើបែបលឿនសบายបែប relax ចឹងណាហើយយើងក៏ដាក់ស្ករមិញស្ករយើងដាក់មកស្ព្រាទៅអានេះប៊ីចេងដាក់កន្លះស្ព្រាទៅខ្ញុំជិះបែបហូបបែបដិតដល់ពេលហ្នឹងតើយើងដាក់រឿងដិតដែរអូនេះតាមពិតតែដាក់ទឹកត្រីមកទេបងប្អូនតែខ្ញុំធ្វើលឿនណាអត់បានគិតអីទៅក៏ដាក់តែប៉ុណ្្នឹងតែតាមពិតបងប្អូនដាក់ទឹកត្រីមកស្ព្រាទៀតរឹតតែឆ្ងាញ់ហើយរួចរាល់ហើយយើងចាប់ផ្ដើមយកចានយកអីមកដាក់រៀបបន្លែនេះអីចាំមកអូបន្លែធម្មជាតិនៅផ្ទះគឺថានិយាយទៅបងប្អូនគឺអត់ខ្លាចនឹងញ៉ាំទៅលៀងអីនៅស្អាតនេះចាក់ចាំមកញ៉ាំទៅខតែបើញ៉ាំគេម្យ៉ាងទៀតគេដាក់កូលក្រូដាក់អីតែនេះខ្ញុំធ្វើបែបលឿនញ៉ាំតែមិនឃ្លានក៏ធ្វើដាក់វឹកកោសចានក៏អីចឹងមកជាតិមករសជាតិវាគឺជូរផ្អែមប្រៃគឺបើតាមឈ្មោះវាគឺគេហៅថាញ៉ាំទៅខរុំដាក់ចានដាក់អីអូកោបស្រីអែមហើយតែបើធ្វើការញ៉ាំសบายនៅតែរុំជាថ្ងៃចុងសប្តាហ៍ខ្ញុំតែងតែមកលេងផ្ទះមកអីចឹងធ្វើម្ហូបមកធ្វើញ៉ាំព្រោះថាខ្ញុំជួយចិត្តធ្វើម្ហូបទៅញ៉ាំនេះអូប្រេងទៀតតែបើដឹងនិយាយជាមួយខ្ញុំបើកសំឡេងឡើងហ្នឹងហើយបងប្អូនស្ដាប់តែខ្ញុំអត់ដឹងតែគាត់និយាយដែរហើយយើងរងចាំមើលអស់ហ្នឹងទៅហើយនេះលាងចានលាងអីចឹងលាងហើយព្រោះថាខ្ញុំជួយចិត្តទៅអីបែបស្អាតលាងហើយចឹងមកបិណ្ឌយើងចាប់ផ្ដើមញ៉ាំតែគាត់ថាបងប្អូនមើលទៅរៀងយូរតិចហើយបន្ទាប់មកយើងញ៉ាំចឹងមកនេះបើកឆាបឲ្យមកវិញកប់ស្រីមកខ្ញុំថាឆ្ងាញ់ដាក់ចឹងមកបងដាក់ញោមមួយបន្លែចឹងមកគឺថាឆ្ងាញ់អើយដល់កឆ្ងាញ់ដែរបងប្អូនអើយអូឯងក៏លេខ1ឆ្ងាញ់ណាស់នេះអើយតំណមែនតែនឆ្ងាញ់អត់ឆ្ងាញ់ណាស់អើយលោកនំរសជាតិបែបដិតណែអរគុណបាយបងប្អូន
ជួបគ្នានៅវីដេអូក្រោយ